ស្រីនៅនាងកញ្ញាពុកម៉ែបងប្អូនជាទីគោរពប្រាប់បានជាទីស្រឡាញ់បាទវិលមកជួបគ្នាសារជាថ្មីម្ដងទៀតតាមរយៈ Channel ពីនេះពីនោះដោយវីដេអូនេះដែរខ្ញុំសូមលើកយកនៅអត្ថបទដកស្រង់ខ្លីមួយដែលមានចំណងជើងថាប្រាសាទបន្ទាយឆ្មាដ៏កំសត់នៅជាយដែនខ្មែរថៃខេត្តបន្ទាយមានជ័យប្រាសាទបន្ទាយឆ្មាជាប្រាសាទដែលត្រូវបានកសាងឡើងពីចុងសតវត្សទី12ដល់ដើមសតវត្សទី13ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ដើម្បីឧទ្ទិសដល់បុត្រានិងមេទ័ព4នាក់របស់ព្រះអង្គដែលបានពលីនៅក្នុងសមរភូមិដេញចាមនៅឆ្នាំ1177ប្រាសាទបន្ទាយឆ្មាមានទីតាំងស្ថិតនៅភូមិបន្ទាយឆ្មាស្រុកពួកខេត្តបន្ទាយមានជ័យនិងមានចម្ងាយប្រមាណ7គីឡូម៉ែត្រពីទីប្រជុំជនខេត្តបន្ទាយមានជ័យខាងជើងប្រាសាទបន្ទាយឆ្មាជាប្រាសាទល្បីល្បាញនិងមិនសូវមានអ្នកទេសចរទៅទស្សនានោះទេស្ថិតនៅក្នុងខេត្តបន្ទាយមានជ័យជិតព្រំដែនថៃប្រាសាទបន្ទាយឆ្មាមិនត្រូវបានជួសជុលនិងខូចខាតយ៉ាងខ្លាំងលាតសន្ធឹងលើបរិវេណដែលមានព្រៃដុះព័ទ្ធជុំវិញមុខរបស់ប៉មប្រាសាទដែលនៅក្នុងព្រៃពិតជាធំធេងនិងគួរឲ្យភ្ញាក់ផ្អើលដែលបានថែរក្សាចម្លាក់លៀនយ៉ាងល្អដែលបង្ហាញពីសារៈសំខាន់មួយចំនួនប្រាសាទនេះមានទីតាំងប្រហែល70គីឡូម៉ែត្រភាគខាងជើងក្រុងសិរីសោភ័ណ្ឌដែលបំរើជាច្រកចូលទីកាន់ប្រាសាទបន្ទាយឆ្មាដែលទាមទារការធ្វើដំណើរមួយថ្ងៃពេញនិងត្រឡប់មកពីខេត្តសៀមរាបវិញវាក៏មានការងារស្រួលផងដែរបើធ្វើដំណើរមកពីខេត្តបាត់ដំបងចំណងនៃការកសាងគឺដើម្បីឧទ្ទិសដល់វីរភាពនៃព្រះរាជបុត្រឆ្នើមរបស់ព្រះបាទជ័យវរ្ម័នទី7និងព្រះអគ្គមហេសីជ័យទេវីនិងសញ្ជក់សេនាជំនិត4រូបដែលបានបូជាជីវិតក្នុងចម្បាំងបង្ក្រាបការបះបោររបស់ពួកចាមរូបចម្លាក់អវលោកេស្វរៈប្រាសាទនេះនាបច្ចុប្បន្នត្រូវបានអាជ្ញាធរខេត្តបន្ទាយមានជ័យយកជានិមិត្តរូបខេត្តរូបចម្លាក់នៅជញ្ជាំងខាងលិចជ្រុងខាងជើងនៃប្រាសាទនេះគឺមានបង្ហាញពីព្រះរាជបុត្រសិរិន្ទ្រកុមារទ្រង់គង់បរាជរដ្ឋឧសភរាជយ៉ាងលឿនឆ្ពោះទៅមុខនៅពីមុខរទេះនោះគឺជារទេះនៃសេនាឬជាប្រជារាស្ត្រដែលជួបនឹងគ្រោះថ្នាក់អាក្រក់គឺត្រូវសត្វរាហូនិមិត្តរូបគឺជាសភាវៈអាក្រក់ឬយក្សបានស្ទាក់រួចលេបឧសភៈដែលហៅថាគោនឹងម្ចាស់របស់វាពីលើរូបចម្លាក់នេះទៀតជារូបចម្លាក់នៃចម្បាំងដាវដ៏ជាញជ័យរវាងព្រះរាជបុត្រសិរិន្ទ្រកុមារនិងរាហូបាទលោកស្រីនៅនាងកញ្ញាពុកម៉ែបងប្អូនជាទីគោរពរាប់អានជាទីស្រឡាញ់បាទអត្ថបទដែលដកស្រង់ខ្លីដែលមានចំណងជើងថាប្រាសាទបន្ទាយឆ្មាដ៏កំសត់នៅជាយដែនខ្មែរថៃខេត្តបន្ទាយមានជ័យដែលខ្ញុំលើកឡើងមកប៉ុណ្ណេះក៏សន្មតថាចាប់តែប៉ុណ្ណេះឯងរាល់កំហុសខុសឆ្គងដែលកើតមានឡើងដោយយថាហេតុឬដោយអចេតនាដោយប្រការណាមួយមិនសមរម្យនោះសូមមេត្តាអធិស្ឋានបាទសូមអរគុណសូមគោរពលា